បាទទិននៃនៃការបុកទៅខាងស្ដាំតែទៅម្ដងម្ដងនេះហៅគូរបស់គេទៅម្ដងទៀតទីមួយទីមួយទីបាទអត់គេបដាទៅស្រួលទេមិនអីទេបាទនេះវេកបកបានវិញហើយថ្ងៃនេះគនីជូន100